ានមកសង់ធានឲ្យតាអត់តាន់ទៅម៉ូតូយកអត់តាន់ដល់នំដល់ប្រាប់សង់ធានទៅបើមិនលឿនឲ្យពេញនោះបាទបាទតាន់តាន់មកតាន់មកคนที่เราพอมาเจอคณะชาติกรพร้อมกัน